បាទលោកនាងជាទីមេត្រីកាលពីឆ្នាំរកាស្ថានភាពនយោបាយខ្មែរជាពិសេសការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមានសភាពធ្ងន់ធ្ងររហូតផ្អើលដល់សហគមន៍អន្តរជាតិនាំគ្នាស្កោតទោសរបបលោកហ៊ុនសែនជុំទឹះមន្ត្រីបកប្រឆាំងប្រឹងប្រែងស្វាស្វែងរកាចរចាដើម្បីបញ្ចប់វិបត្តិនយោបាយនេះក៏ប៉ុន្តែមន្ត្រីបកកាន់អំណាចប្រកែកមិនព្រមចរចាដោយអះអាងថាស្រុកខ្មែរបានសុខបើអស់អ្នកប្រឆាំងលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះនៅខែមិថុនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានរៀបចំឡើងការបោះឆ្នោតលើកនេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រដែរដែលលោកហ៊ុនសែនចេញឃោសនាដោយផ្ទាល់ហើយជួលទូរទស្សន៍ក្នុងស្រុកយ៉ាងហោចណាស់8ប៉ុស្តិ៍ដើម្បីផ្សព្វផ្សាយបន្តផ្ទាល់យុទ្ធនាការឃោសនាបោះឆ្នោតលើកនេះនេះក៏ជាការបោះឆ្នោតលើកទី1ដែរដែលមានការរឹតបន្តឹងនៅក្នុងការដង្ហែក្បួនឃោសនាពលរដ្ឋចេញទៅបោះឆ្នោតមានរហូតដល់ទៅជាង7លាននាក់ឬក៏ស្មើនឹងជាង 90% នៃចំនួនអ្នកដែលបានទៅចុះឈ្មោះបោះឆ្នោតសរុបជាលទ្ធផលគណៈបកសង្គ្រោះជាតិជាប់ឆ្នោតដើម្បីគ្រប់គ្រងឃុំសង្កាត់ចំនួន7500ឃុំសង្កាត់នៅទូទាំងប្រទេសនិងជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួនជាង5000នាក់ដែលមានសម្លេងឆ្នោតគាំទ្រជាង3លាននាក់ឬក៏ស្មើនឹង 74% នៃចំនួនអ្នកដែលចេញទៅបោះឆ្នោតទាំងអស់ក្រោយពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ភ្លាមបន្ទប់ស្ថានភាពដែលជាក្រុមសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតឯករាជ្យបានរកឃើញថាការបោះឆ្នោតនេះមិនទាន់អាចចាត់ទុកថាសេរីនិងយុត្តិធម៌ពេញលេញបាននៅឡើយទេដូចជាបរិយាកាសគៀបសង្កត់មុនការបោះឆ្នោតការខ្វះដំណាភៀបនិងតុល្យភាពផ្នែកថវិកាសម្រាប់ឃោសនាបើទោះបីជាមានភាពប្រសើរឡើងនៅការងាររបស់កោជោបោះយ៉ាងណាក្តី4ថ្ងៃក្រោយមកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតក្រុមនេះហើយបានជំរុញឲ្យមើលពីភាពស្របច្បាប់និងបានចោទក្រុមនេះថាលំអៀងទៅរកខាងគណបកប្រឆាំង7ថ្ងៃក្រោយមកក្រសួងមហាផ្ទៃបានចេញបញ្ជាបញ្ចប់សកម្មភាពបន្ទប់ស្ថានភាពពីព្រោះក្រសួងបានអះអាងថាមិនបានចុះបញ្ជីការត្រឹមត្រូវដែលបានបំពានច្បាប់ស្ដីពីអង្គការសមាគមក្រោយពីបិទបន្ទប់ស្ថានភាពបោះឆ្នោតមិនទាន់បានប៉ុន្មានផងរបបលោកហ៊ុនសែនបានសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI របស់សហរដ្ឋអាមេរិកនិងបណ្ដេញបុគ្គលិកបរទេសរបស់វិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជានៅខែសីហាដោយចោទថាអង្គការនេះរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្ដួលរំលំបកកាន់អំណាចក៏ប៉ុន្តែអង្គការ NDI បដិសេធថាខ្លួនមិនបានលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយនៅក្នុងការបំពេញមុខងាររបស់ខ្លួននៅកម្ពុជាអង្គការ NDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គ្រប់គណៈបកនយោបាយទាំងអស់មិនថាបកកាន់អំណាចឬក៏បកប្រឆាំងនោះឡើយអភិបាលអង្គការ NDI របបលោកហ៊ុនសែនបានបង្កប់ឲ្យសារព័ត៌មាន The Cambodia Daily ដែលជាសារព័ត៌មានឯករាជ្យបង់ពន្ធជាង6លានដុល្លារសហរដ្ឋអាមេរិកដែលរបបនេះអះអាងថាស្ថាប័នសារព័ត៌មានមួយនេះជំពាក់ជាង10ឆ្នាំមកហើយម្ចាស់កាសែត The Cambodia Daily អ្នកស្រី Debra Christian Steele ចាត់ទុកអំណាចពន្ធខ្ពស់កប៉ប៉កបែបនេះថាជាអំណាចដែលមានចេតនាបំផ្លាញអ្នកស្រីត្រូវបង្ខំចាត់បិទការិយាល័យកាសែតនេះទាំងស្រុងនៅថ្ងៃទី4ខែកញ្ញាចំណែកឯ With You RC សេរីវិញក៏ត្រូវបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅកម្ពុជាដែរដោយសារមិនអាចស៊ូទ្រាំទៅនឹងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលក្រោយបញ្ហាធ្វើទុកបុកម្នេញក្នុងរឿងពន្ធដារនេះនិងបញ្ហាបញ្ជីការក្រោយបើកដំណើរការនៅកម្ពុជាជិត20ឆ្នាំរួចមកក្រោយបិទ With You RC សេរីបុគ្គលិក RC សេរីទាំងអស់នៅកម្ពុជាត្រូវបញ្ចប់កិច្ចសន្យាការងារក៏ប៉ុន្តែរបបលោកហ៊ុនសែននៅតែរកលេសធ្វើទុកបុកម្នេញលើអតីតបុគ្គលិក RC សេរី2រូបគឺលោកអួនឈិននិងលោកយាងសុធារិនហៅយាងសុជាមេតាដែលចាប់ពួកលោកទាំងពីរដាក់ពន្ធនាគាររហូតដល់ពេលបច្ចុប្បន្នដោយរងការចោទប្រកាន់ពីបទផលិតព័ត៌មានដែលអាចប៉ះពាល់ដល់សន្តិសុខជាតិបញ្ជូនទៅសហរដ្ឋអាមេរិកមិនត្រឹមតែ With You RC សេរីនិងកាសែត The Cambodia Daily ប៉ុណ្ណោះទេដែលរងការធ្វើទុកបុកម្នេញតាមរបាយការណ៍របស់អង្គការ Liga do គិតត្រឹមចុងខែសីហាឆ្នាំ2017របបលោកហ៊ុនសែនបានបញ្ជាឲ្យបិទស្ថានីយ៍វិទ្យុនិងប៉ុស្តិ៍វិទ្យុ FM នៅក្នុងស្រុកចំនួន32នៅទូទាំង20ខេត្តក្រុងដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុដទៃទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យបានលឺដល់ប្រជាពលរដ្ឋខ្មែរជាពិសេសប្រជាពលរដ្ឋនៅតាមទីជនបទដាច់ស្រយាលក្រោយពីវិទ្យុអាស៊ីសេរីបិទការិយាល័យនិងអតីតបុគ្គលិកអាស៊ីសេរីត្រូវជាប់ពន្ធនាគារលោកហ៊ុនសែននិងរោងចក្រផលិតព័ត៌មានខ្លាញ់ខ្លាយរបស់លោកបង្កើនការធ្វើទុកបុកម្នេញមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយនេះដោយប្រឹងបន្សាបព័ត៌មាន
ែលផ្សាយចេញពីវិទ្យុអាស៊ីសេរីហើយព្យាយាមលៀបពណ៌ស្ថានីយវិទ្យុនេះដោយចោទប្រកាន់ថាអនុប្រធានវិទ្យុអាស៊ីសេរីគឺលោកជុនច័ន្ទបតជាភ្នាក់ងារចារកិច្ចរបស់លោកហ៊ុនសែនជាដើមទោះបីអាស៊ីសេរីបានព្យាយាមអញ្ជើញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកជាច្រើនលើកច្រើនសារដើម្បីសុំសម្ភារនិងសុំឲ្យពួកលោកបំភ្លឺនៅក្នុងការចោទប្រកាន់ទាំងអស់នោះក៏ប៉ុន្តែលោកហ៊ុនសែននិងមន្ត្រីរបស់លោកមិនព្រមផ្ដល់ប័ណ្ណសម្ភារទេតែបែរជាជ្រើសរើសយកវិធីមិនសុចរិតបំភាន់មតិដើម្បីបង្កើនការបង្ក្រាបលើសេរីភាពសារព័ត៌មានបែបនេះទៅវិញក្រោយការបណ្ដេញអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេចរបបលោកហ៊ុនសែនបានឈានមួយជំហានទៀតទៅបិទសម្លេងប្រឆាំងទាំងស្រុងតែម្ដងតាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017អំណាចសាលដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះបានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបនិងយកអាសនៈស្របច្បាប់ទាំង55អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សតូចៗដទៃទៀតដែលមិនបានជាប់ឆ្នោតនិងចែកជាមួយនឹងគណៈបក្សកាន់អំណាចផងដែរមិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង 5,007 នៅទូទាំងប្រទេសត្រូវបានបែងចែកទៅឲ្យបកផ្សេងៗនិងគណៈបកប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់មុនរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកម្មសខានិងអង្គរៈរបស់លោកចំនួន8នាក់នៅម៉ោងជាង12រំលងអាធ្រាត្រនិងដោយកំរោលដោយគ្មានដីកាចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាអង្គរៈទាំងនោះក៏ត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក៏ប៉ុន្តែលោកកម្មសខានៅបន្តជាប់ឃុំនៅឯពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតដល់ពេលបច្ចុប្បន្នដោយជាប់ចោតពីបទក្បត់ជាតិដោយសារតែវីដេអូឃ្លីបដែលលោកកម្មសខាបានថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013ឯណោះលោកកម្មសខាត្រូវបានតុលាការរបបលោកហ៊ុនសែនបន្តឃុំខ្លួនបន្ថែម6ខែទៀតបើទោះបីជាលោកកំពុងតែមានជំងឺប្រចាំកាយជាទម្ងន់ដែលទាមទារឲ្យមានការយកចិត្តទុកដាក់ព្យាបាលពីគ្រូពេទ្យខាងក្រៅក៏ដោយតំណាក់តំណងរវាងប្រទេសកម្ពុជាជាមួយអន្តរជាតិជាពិសេសជាមួយនឹងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងឆ្នាំរកាកន្លងទៅនេះទណ្ឌកម្មអន្តរជាតិលើរបបលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហោហែសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្ដាច់ជំនួយផ្នែកបោះឆ្នោតនិងពន្លឿនចំណាត់ការដាក់ទណ្ឌកម្មលើកម្ពុជាបន្ថែមទៀតមុនកាត់ផ្ដាច់ជំនួយទៅរបបលោកហ៊ុនសែនរដ្ឋាភិបាលក្រុង Washington បានសម្រេចបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងក្រុមគ្រួសារដែលមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យជាន់ដីសហរដ្ឋអាមេរិកពេលនេះសហរដ្ឋអាមេរិកកំពុងតែស្រង់បញ្ជីឈ្មោះបុគ្គលមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនសាជីវកម្មដើម្បីឈានទៅបង្កក់និងរឹបអូសទ្រព្យសម្បត្តិនិងបញ្ឈប់កិច្ចសន្យាពាណិជ្ជកម្មព្រមទាំងផ្អាកការអនុគ្រោះពន្ធនាំចេញផលិតផលពីកម្ពុជាទៅទីផ្សារអាមេរិកផងដែរទាំងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកសុទ្ធតែបញ្ជាក់ចំហយ៉ាងច្បាស់លាស់ណាស់ថាចំណាត់ការដាក់ទណ្ឌកម្មនេះគឺដោយសារតែទង្វើរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរដែលរបបលោកហ៊ុនសែនបានប្រព្រឹត្តមកលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានេះឯងនៅ2ខែជិតដាច់ឆ្នាំរកាពលគឺនៅក្នុងខែកុម្ភៈឆ្នាំ2018រដ្ឋាភិបាលអាមេរិកសម្រេចកាត់ផ្ដាច់ជំនួយទៅរបបលោកហ៊ុនសែនជំនួយសំខាន់ៗដែលអាមេរិកសម្រេចឈប់ផ្ដល់ដល់របបលោកហ៊ុនសែនតទៅទៀតរួមមានកម្មវិធីជំនួយបរទេសជំនួយតាមរយៈកម្មវិធីរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID និងកម្មវិធីជំនួយផ្នែកយោធាអាមេរិកដែលធ្លាប់ផ្ដល់ឲ្យរបបលោកហ៊ុនសែននៅក្នុងការជួយដល់អគ្គនាយកដ្ឋានពន្ធដារជួយដល់ការកសាងសមត្ថភាពអាជ្ញាធរនៅតាមមូលដ្ឋាននិងជួយដល់កងយុទ្ធពលខេមរៈភូមិន្ទនៅពេលកន្លងមកការផ្ដល់ជំនួយទៅដល់ផ្នែកសំខាន់ៗទាំងអស់នេះខារដ្ឋាភិបាលអាមេរិកបញ្ជាក់ថាគឺមកពីស្ថាប័នទាំងអស់នេះសុទ្ធតែមានជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការសម្រេចផ្ដាច់ជំនួយដល់របបក្រុងភ្នំពេញពីសតវិមានប្រធានាធិបតីអាមេរិកកាលពីថ្ងៃទី27ខែកុម្ភៈគឺធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះក្រោយការបោះឆ្នោតប្រសិទ្ធិដែលគណៈបកកណ្ដាលអំណាចប្រមូលយកអាសនៈទាំង58ព្រោះគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនឹងតំណាងរាស្ត្ររួមទាំងមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងមួយនេះត្រូវបានហាមឃាត់សិទ្ធិនយោបាយរយៈពេល5ឆ្នាំឯណោះក្នុងអំឡុងខែមីនាពលរដ្ឋនៅឯនាយសមុទ្រជាពិសេសពលរដ្ឋខ្មែរអូស្ត្រាលីនាំគ្នាធ្វើបាតកម្មដុតរូបទីងមងលោកហ៊ុនសែនយ៉ាងកក្រើកដើម្បីបង្ហាញអំពីការមិនពេញចិត្ត
ចំពោះការដឹកនាំបែបផ្ដាច់ការនិងការបំផ្លាញប្រជាធិបតេយ្យបែបនេះម្យ៉ាងទៀតពួកគាត់នាំគ្នាតវ៉ាដុតរូបទីមុងរបស់លោកហ៊ុនសែននេះគឺដើម្បីជាការបង្ហាញអំពីការមិនខ្លាចរអាចំពោះការដែលលោកហ៊ុនសែនហ៊ានថ្លែងសារគំរាមតាមវាយដល់ផ្ទះបាននរណាហ៊ានដុតរូបទីមុងរបស់លោកចំណែកឯសមាជិកសភាអូស្ត្រាលីជាច្រើនរូបក៏បានថ្លែងសារថ្កោលទោសចំណាត់ការរបស់លោកហ៊ុនសែនដែរសមាជិកសភាពីខាងគណៈបកពលករមួយរូបគឺលោក Mark Butler ថែមទាំងស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីរិះរកវិធានការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនឲ្យដូចចំណាត់ការរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរនៅក្នុងខែមីនាដដែលប្រទេស45មានប្រទេសបារាំងកាណាដាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីជាដើមដែលជាសមាជិកនៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍រួមថ្កោលទោសរបបលោកហ៊ុនសែនប្រទេសទាំង45នេះបានទាមទារពីចំណុចធំធំទី1គឺទាមទារឲ្យផ្ដល់នីតិសម្បទាជូនមន្ត្រីជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិទាំងអស់ឡើងវិញរួមមានសមាជិកសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសទី2ទាមទារឲ្យលុបចោលវិសោធនកម្មច្បាប់ស្ដីពីគណៈបក្សនយោបាយដែលជាដើមហេតុនាំឲ្យរំលាយគណៈបក្សសង្គ្រោះជាតិប្រទេសទាំងនេះក៏បានអំពាវនាវឲ្យរបបលោកហ៊ុនសែនចាត់វិធានការចាំបាច់នានាឲ្យបានប្រញាប់មុននឹងអ្វីៗត្រូវហួសពេលសម្រាប់ការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខនេះអរិភាពរវាងលោកហ៊ុនសែននិងសហរដ្ឋអាមេរិកក៏ចាប់ផ្ដើមកើនឡើងខ្លាំងនៅពាក់កណ្ដាលខែមីនាជិតដាច់ឆ្នាំរកានោះដែរដោយសារតែលោកហ៊ុនសែនហ៊ានចោទប្រកាន់ជាសាធារណៈដោយគ្មានភស្តុតាងទៅលើសហរដ្ឋអាមេរិកចោទថាភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិក CIA ជាអ្នកសម្លាប់លោកបណ្ឌិតកែមលីជាដើមការចោទប្រកាន់បែបនេះធ្វើឲ្យមន្ត្រីទូតអាមេរិកប្រតិកម្មតបវិញខ្លាំងៗឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hyde ចាត់ទុកសម្ដីចោទប្រកាន់ដោយគ្មានភស្តុតាងរបស់មេដឹកនាំខ្មែររូបនេះថាជារឿងមិនគួរគប្បីនិងជាការប្រមាថមួយដល់សហរដ្ឋអាមេរិកនៅដើមខែមេសានេះពលគឺនៅតែប្រមាណថ្ងៃមុនដាច់ឆ្នាំរកាចូលឆ្នាំចលោកហ៊ុនសែនធ្វើរឿងមួយដ៏ភ្ញាក់ផ្អើលមួយទៀតនៅពេលដែលលោកប្រកាសបដិសេធដាច់អហង្ការចំពោះចេតនារបស់មន្ត្រីបកប្រឆាំងនិងប្រទេសជប៉ុនដែលចង់ឲ្យមានការចរចាឬផ្សះផ្សាជាតិរវាងអ្នកនយោបាយខ្មែរដើម្បីរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្ននេះថ្ងៃអាទិត្យក្រោយនេះរដ្ឋមន្ត្រីការបរទេសជប៉ុននឹងមកជួបជាមួយខ្ញុំទៀតប៉ុន្តែមិនមែនប្រធានបទនឹងទេជួបហើយរដ្ឋមន្ត្រីការបរទេសទាំងពីរចុះហត្ថលេខាលើការផ្ដល់ជំនួយរបស់ជប៉ុនឲ្យកម្ពុជារួចហើយជួបហើយខ្ញុំនឹងស៊ីបាយជាមួយរដ្ឋមន្ត្រីការបរទេសជប៉ុនពិភាក្សាប្រធានបទផ្សេងមិនមែនរឿងលោកឯងទេលោកហ៊ុនសែនថែមទាំងព្យាយាមលាក់បាំងព័ត៌មានមិនឲ្យសាធារណជនដឹងអំពីជំហររដ្ឋាភិបាលជប៉ុនដែលព្រួយបារម្ភអំពីស្ថានភាពនយោបាយបច្ចុប្បន្ននេះទេទោះជាប្រទេសជប៉ុនលើកយកបញ្ហាព្រួយបារម្ភអំពីបញ្ហានយោបាយពាក់ព័ន្ធទៅនឹងការបោះឆ្នោតជាតិខាងមុខមកជជែកជាមួយនឹងរបបលោកហ៊ុនសែនក៏ដោយក៏លោកហ៊ុនសែនលាក់ព័ត៌មាននេះដែរនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាអំពីជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសជប៉ុនគ្មាននិយាយអ្វីសូម្បីតែមួយម៉ាត់អំពីជំហររបស់ប្រទេសជប៉ុនដែលបានលើកឡើងនៅក្នុងជំនួបនោះដែលជប៉ុនចង់ឃើញការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមពីគ្រប់ភាគីលោកហ៊ុនសែនរហូតហ៊ានចេញមុខប្រកាសផ្ទុយពីការពិតជំនួសប្រទេសជប៉ុនតាំងតែពីមុនជំនួបនោះថាជប៉ុនមិនខ្វល់រឿងនយោបាយខ្មែរថែមទៀតផងការមិនចង់រកដំណោះស្រាយផ្សះផ្សាជាតិនេះវាផ្ទុយទៅនឹងអ្វីដែលលោកហ៊ុនសែនតែងតែអះអាងថាលោកស្រឡាញ់សន្តិភាពតាមរយៈនៃសារជូនពរឆ្នាំថ្មីឆ្នាំចរឆ្នាំ2018ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកកណ្ដាលអំណាចផងនោះបានបង្កប់នៅភាពជាសត្រូវនឹងការចងអាឃាតនឹងគ្នាជាមួយនឹងក្រុមអ្នកនយោបាយរបស់បកម្ខាងទៀតដែលលោកហ៊ុនសែនបានលៀបពណ៌ឲ្យថាជាក្រុមបដិវត្តពណ៌ខុបខិតជាមួយបរទេសប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ជាដើមលោកហ៊ុនសែនសម្ដែងមោទនភាពយ៉ាងក្រៃលែងចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាបានសម្រេចលោកបានហៅចំណាត់ការដែលសហគមន៍អន្តរជាតិថ្កោលទោសនិងដាក់ទណ្ឌកម្មជុំទិសនេះថាជាជោគជ័យនៅក្នុងការអនុវត្តវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់ដើម្បីទប់ស្កាត់អ្វីដែលលោកហៅថាជាឧបាយកលបដិវត្តពណ៌របស់បកប្រឆាំងមិនតែប៉ុណ្ណោះលោកហ៊ុនសែនចាត់ទុកឆ្នាំរកាកន្លងទៅនេះថាជាឆ្នាំដែលបដិវត្តពណ៌ត្រូវទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរនៅកម្ពុជាទៅវិញប៉ុន្តែអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងមួយថ្ងៃមុនថ្ងៃឆ្លងឆ្នាំរកាចូលឆ្នាំចពីទីក្រុងតូក្យូប្រទេសជប៉ុនថាសុខសន្តិភាពនិងស្ថិរភាពសង្គម
ាចកើតមានទៅបានទាល់តែមានប្រជាធិបតេយ្យពិតប្រាកដតាមរយៈការបោះឆ្នោតមួយស្របតាមឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតទោះបីជាឆ្នាំរកាញោមញីដោយវិបត្តិនយោបាយដោះស្រាយមិនទាន់ចេញយ៉ាងណាក៏ដោយប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលកំពុងតែស្ថិតនៅក្នុងមន្ទីរឃុំឃាំងនៅឡាយនោះនៅតែមិនយកទោសពេលអ្នកសាងអំពើបាបមកលើរូបលោកឡើយហើយលោកថែមទាំងអំពាវនាវឲ្យអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់កុំអស់សង្ឃឹមថ្លែងនៅក្នុងសារលិខិតនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំចរនេះលោកកឹមសុខាប្រាប់ប្រជាពលរដ្ឋកុំបោះបង់ចោលការតស៊ូព្យាយាមរបស់ខ្លួនក្នុងការទាមទារឲ្យមានការផ្លាស់ប្ដូរនោះឲ្យសោះលោកកំសុខាបញ្ជាក់ថាអ្វីៗតែងតែមានការផ្លាស់ប្ដូរគឺមិនអាចប្រកែកបានដោយលោកសំអាងថាសម្បីតទេវតាឆ្នាំចាស់ក៏ត្រូវផ្លាស់ប្ដូរចំនួនដោយទេវតាឆ្នាំថ្មីដែរលោកអហោសិកម្មចំពោះការធ្វើទុកបុកម្នេញទាំងឡាយមកលើរូបលោកហើយផ្ដាំទៅអ្នកនយោបាយខ្មែរឲ្យបោះបង់ចោលនូវការចងអាឃាតនិងឈប់យកប្រជាពលរដ្ឋខ្លួនឯងធ្វើជាសត្រូវជាចុងក្រោយលោកកម្មសខាបញ្ជាក់ថាពេលវេលាវិលត្រឡប់ទៅរកការផ្សះផ្សាជាតិមិនចេះហួសពេលទេខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington